ខ្មៅថាឲ្យតែសងលុយគេរួចហើយសឹកមិនសឹកទេអាខ្មៅអើយហើយជពាក់លុយគេមកជីវិតទុកទៅអាមួយនោះខូចមហាខូចឪខូចម៉ែខូចហើយទៅរបបពងចពោនឹងគេដែរហួយគ្រាន់តែលោកគួយសានសុជាមកជួបហ៊ុនសែនទៅវាយសានសុជាហ្នឹងឥឡូវសានសុជាបកត្រឡប់ទៅវិញគ្រាន់តែគេមកជួបជាមួយហ៊ុនសែនក៏វាហាមគេដែរណាសិទ្ធិរបស់គេសោះណាវាជារឿងចង្រៃអីអញ្ចឹងបានជាពួកវាធ្វើទៅកាន់តែឯកោទៅហើយខ្ញុំសូមជម្រាបក្រុមជ្រុលនិយមនេះខ្ញុំមិនអត់អោនសូម្បីតែបន្តិចខ្ញុំប្រាប់ហើយធ្វើឯងតលតែយ៉ាលុបវលេងដោយអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមចឹងតែខ្ញុំអត់សម្លាប់មនុស្សទេសម្លាប់នយោបាយជ្រុលនិយមហ្មងពួកវាជ្រុលពេកគួរហេតុពេកលើអ្នកណាក៏ដោយឲ្យតែមាននិន្នាការចងសម្ព័ន្ធភាពជាមួយអាពួកជ្រុលនិយមនេះគឺថាមិនទទួលបានការរាប់រកឬអត់អោនពីហ៊ុនសែនទេហើយកុំមកសុំលើកលែងទោសអីឲ្យហ៊ុនសែនសុំលើកលែងទោសលើកលែងការចោទប្រកាន់អត់ទេហើយតែខុសច្បាប់ដាក់យកបង